តែងតែនាំមកនៅភាពរំភើបនិងការផ្សងព្រេងថ្មីដល់មិត្តភក្តិជានិច្ចនៅថ្ងៃសម្រាប់ចុងសប្តាហ៍ដ៏ស្រស់បំព្រងមួយរ៉េមេកានិងឡៃឡាបានដាក់គ្នាតែខាងយ៉ាងគួរឲ្យស្រឡាញ់ទៅកាន់គ្រប់គ្នាដែលនាងបានជួបនាងមានថាបំពោខ្លាំងនិងចូលចិត្តសកម្មភាពសប្បាយនៅក្នុងសាលារៀនចំណែកឯស្រីទៀតមានឈ្មោះអក្សរតែអូនាងមានសក់ពណ៌ស្រាលអានីយ៉ាគឺជាមនុស្សដែលពុកពីដល់ឆ្នាំបាញ់យូពីពិភពលោកនៅក្នុងថ្នាក់រៀនអក្សរតែងតែអង្គុយយ៉ាងមានរបៀបរៀបរយនិងយកចិត្តទុកដាក់ខ្ពស់ហើយនៃការស្ដាប់ពួកគេទាំងពីរបានជជែកគ្នាអំពីរឿងរ៉ាវក្នុងសៀវភៅនោះយ៉ាងជក់មាត់ចំណែកអានីយ៉ានិងឡាយគេកំពុងរៀបចំបទសម្រាប់ថ្ងៃចុងសប្តាហ៍គាត់យើងទៅមើលគាត់ទាំងអស់គ្នាតែនិយាយដល់ស្ដាប់ខ្ញុំនិយាយទៅពួកវិញដល់ក្តីសង្ឃឹមច្បាស់ទីពួកតែដល់គាត់ជឿតែមានតែនេះដែរដើម្បីបញ្ជាក់អនុសាសន៍លេងនិយាយថាខ្ញុំមកដល់មកគេព្រោះខ្ញុំចង់មើលរឿងទុកស្អាតថ្មីនេះខាងណាតែស្គាល់សិនអត្តយានឹងរៀបបានដែរទៅបញ្ចូលលោកសម្បត្តិដើម្បីជ្រើសរើសមកមើលកូនពួកគេបានជ្រើសរើសរឿងសំរួយអានីយ៉ានិងរេវេកាបានបបួលគ្នាទៅលេងដេញចាប់គ្នាពួកគេទាំងពីរបានរត់លេងនៅលើវាលស្មៅយ៉ាងលឿននិងសប្បាយរីករាយបំផុតសំឡេងសាច់កក្អាយរបស់ពួកគេបានធ្វើឲ្យបរិយាកាសចូលចិត្តកែណាពណ៌គ្នាស្រមៃដូចជាផ្ទៃមេឃដ៏ស្រឡាញ់ឡាំយ៉ងជាក្មេងស្រីដែលពូកែរៀបចំទុកដាក់នឹងចូល